ពួកយើងថតនៅប្លង់គ្រួសារមុនអញ្ចឹងដូចបានឃើញមុនហ្នឹងអញ្ចឹងគឺមានអូនអូនតូចតូចកូនក្មេងអញ្ចឹងយើងត្រូវការ patient យើងត្រូវការភាពអត់ធ្មត់ខ្ពស់ថតម្ដងហើយម្ដងទៀតរៀងខុសច្រើនបន្តិចព្រោះចាំប្លែកអារម្មណ៍របស់ក្មេងសម្រាប់នាងខ្ញុំផ្ទាល់មានអារម្មណ៍ថាសប្បាយនិងរំភើបហើយមានអារម្មណ៍ថាភ័យដែរដោយសារលើកទី1ឲ្យយើងឡើងមកថតលើប្រាសាទផ្ទាល់ហ្មងបងហើយដល់ពេលយើងបុកធំសម្រាប់ខ្ញុំមានអារម្មណ៍ថារំភើបហើយសប្បាយហើយដូចថាយើងអាចដែរបានសម្ដែងសម្ដែងតែដូចជាសម្ដែងនៅលើឆាកអីមួយចឹងអាចដែរបានដូចជាសម្ដែងទស្សនភាពដែរផ្ទាល់គឺច្រឡំថាវារំភើបល្អហើយអាចនិយាយបានថាបុកធំយើងរស់ឡើងវិញមកខាងនេះខាងនេះមិនបាច់និយាយក៏បានញឹមយកវយូហ្មងហើយយើងយកក៏ស្អាតគាត់មុខគាត់ធ្វើដាក់ចេញមកហើយយើងយកពីក្រោយខ្នងគាត់ឃើញធម្មជាតិមានតាមឈើមានអាប់មានអីបន្តិចហើយនឹងថងសរោនរត់ឆ្វែហើយបានគាត់ជាងទៀតរំតែទៅអរគុណបដាចុះមកធម្មតាគាត់ត្រូវមើលអញ្ចឹងណាអញ្ចឹងគាត់ចុះមកដល់ចំណុចនេះដូចគ្នាចុះដោយសារខ្ញុំចង់ឲ្យមានកន្លែងអង្គុយខ្លះកុំឲ្យឈប់ទេចាអញ្ចឹងគាត់អង្គុយដាក់ខ្លួនអង្គុយហ្នឹងដោយសារដល់ពេលគាត់ងាកអញ្ចឹងទៅបាយបាយចេះបើយកប្លង់ពីក្រោយគាត់ហ្នឹងឃើញណាបាទគឺថាយើងយកប្រឡោះមួយនេះមួយទៀតគាត់គាត់នៅអញ្ចឹងហើយគាត់ងាកមុខមកអញ្ចឹងទៅឃើញយកលេសាមើលអញ្ចឹងងាកឲ្យទីទីអញ្ចឹងទៅចាំងាកងាកខ្លួនបាយមកអញ្ចឹងអឺបាញ់មិញនេះយើងបានហោះ drone ដើម្បីថតយកទិដ្ឋភាពអប្សរាគាត់រំហើយរំហ្នឹងពិតជាតាក់ទាញមែនទែនអញ្ចឹងហើយជាឆ្ងល់ឲ្យតាក់ទាញមិនខ្មិចចាំបង្ហាញនៅក្នុងវីដេអូប៉ុន្តែអំបញ្ញមិញនេះគឺយើងយកបានស្អាតមែនទែនវ៉ាវហ្មងឡើងពីក្រោមទៅឃើញពពកហោះបិទហ្មងហើយសម្រាប់ខ្ញុំដែលជាគ្រូខ្ញុំមានចំណាប់អារម្មណ៍ចំពោះការងារមួយនេះគឺជាការងារមួយដែលមានចំណាប់អារម្មណ៍ដែលថាយើងស្ថាបជាប់សិល្បៈបុរាណជាមួយនឹងបរិស្ថានធម្មជាតិខ្ញុំក៏មានគំនិតហើយក៏បានថាជាលើកទី2ដែលបានចាប់យកសិស្សយើងបង្កើតជាក្បាច់របាំផ្សីជាមួយនឹងសាច់រឿងជាមួយបរិស្ថានជាមួយនឹងបរិស្ថានទៀតអញ្ចឹងគឺខ្ញុំមានចំណាប់អារម្មណ៍ចូលរួមពេញទំហឹងហើយនឹងគ្រប់គ្រងបាទគោលបំណងនៃការផលិតវីដេអូចម្រៀងកាយវិការនេះគឺអ្នកនិពន្ធបើក៏ដូចជាផលិតករមានគោលបំណងក្នុងការចូលរួមអបអរសាទរទិវាមន្ត្រីយោធារាជអន្តរជាតិវីរភាពរបស់មន្ត្រីអូសានរៈដែលលោកបានលះបង់ហើយនឹងការតស៊ូអត់ធ្មត់ហើយចំណាយពេលវេលាគ្រប់បែបយ៉ាងដើម្បីចូលរួមថែរក្សាធនធានធម្មជាតិហើយទិវាមួយនេះមិនមែនសម្រាប់តែមន្ត្រីអូសានរៈនៅប្រទេសខ្មែរយើងទេប៉ុន្តែគឺជាទិវាសម្រាប់មន្ត្រីអូសានរៈនៅលើពិភពលោកផ្ទាល់តែម្ដងគោលបំណងហើយក៏ដូចជាខ្លឹមសារនៅក្នុងបទចម្រៀងវិចារណ៍នេះគឺយើងបើអ្នកនិពន្ធលោកចំបង្ហាញអំពីការឆ្លើយតបរបស់ធម្មជាតិដែលមានរុក្ខទេវតាតួដាននួននាងនោះគឺជាតួតំណាងឲ្យរុក្ខទេវតាតំណាងឲ្យធម្មជាតិអរគុណមកការលះបង់របស់មន្ត្រីជាតិរៈក៏ដូចជាអ្នកដែលឆ្លាញ់ការពារធនធានធម្មជាតិអញ្ចឹងហើយគឺប្រៀបបានទៅនឹងកន្លែងមួយដែលទេវតាលោកគង់នៅអញ្ចឹងបានទីតាំងទី1ក្រុមការងារជ្រើសរើសយកតំបន់ប្រាសាទព្រះវិហារក្រុមមូលហេតុថាតំបន់ប្រាសាទព្រះវិហារប្រៀបបាននឹងឋានសួគ៌ស្ថិតនៅលើខ្នងភ្នំដងរែក